ថ្មីថ្មីហ្នឹង Grand Cherokee ត្រូវបានគេ revamp ថ្មីហើយយើងដឹងស្រាប់ហើយការ revamp Hero មួយមួយឲ្យតែចេញមកដំបូងនឹងតែគេ ban ក្បាលចោលហើយតែចង្រៃអីក្នុង game មួយហ្នឹងគឺខ្ញុំបានលេង Grand Cherokee ដោយសារតែខ្ញុំហ្នឹង first pick មុនគេpick យកមកតែមកទៅគ្នាយើងមើលតែ skin បានហើយក៏មើលតោតាមម៉ាច់និង win rate ដូចអាចក្នុងនាមយើងជាអ្នកធ្វើវីដេអូយើងត្រូវតែចេះលេងគ្រប់ hero ទាំងអស់ដើម្បីកុំឲ្យអ្នកមើលអ្នក viewer របស់យើងហ្នឹងគាត់ធុញគាត់អីចឹងទៅតួ hero ណាក៏ដោយមិនថា hero ប្រុស hero ស្រី hero ខ្ទើយ hero ភេទទី3អីយើងត្រូវចេះលេងអស់ហ្នឹងស្ថិតក្នុងកលតិសៈមួយយើងលេងកើតយើងលេងអន់យើងលេងដូចលាមួកប៉ុន្តែយើងបានទ្រឹស្ដីយើងនៅតាមមានអីយើងមិនមែនថាអង្គុយលេងឲ្យតែគេមើលណាយើងគាត់តែអង្គុយនិយាយណា search ប៉ះ enemy look នេះប៉ះគេលេងធីមមកដល់អញ្ចឹងយើងដឹងស្រាប់ហើយអ្នកលេងធីមគេតែងតែលេងយល់ចិត្តគ្នាយល់ដៃយល់ជើងចូលដៃចូលជើងមួយគ្នាអញ្ចឹងណាហើយយើងណាធីមដែរក៏តែធីមយើងហ្នឹង3ឆ្នាំតែលេងជាមួយគ្នាម្ដងទេប៉ះវិញណាប៉ះទៅតែប៉ះ Granger 34 win rate ដូចរបស់ខ្ញុំនេះមិនបាច់និយាយទេក្លុកពេញ map ហ្នឹងក្នុងនាមយើងជា Hapod ដល់កំរូយើងតែងតែមក farm red buff blue buff អីឲ្យយើងចង់ស៊ីអាណាមុនក៏បានដែរពីរហ្នឹងសំខាន់កុំឲ្យទៅខាង enemy ហ្នឹងគេមកកោយើងទៅបានតែបើខ្លួនខ្ញុំផ្ទាល់លេង game ខ្ញុំចូលចិត្ត red buff មុនហើយបានខ្ញុំទៅខាង blue ដល់ទៅពេលអាពេលខ្លះហ្នឹង game ខ្លះយើង red buff ឲ្យទៅខាង blue បាត់ blue ល្មម enemy នោះគេដឹងហើយចុះបន្ទាប់ពីយើង blue អីឲ្យ level យើង74ហើយយើងទៅណាទៀតយើងក៏បានទៅណាអីយើងដាក់ farm សັດយក level 4សិនដើម្បីអីទី1យើងមាន ultimate ក្នុងការបាញ់គូត enemy granger ការ revamp ថ្មីនេះគឺសាហាវអញ្ចឹងទៅយើងអាចមានអាខប់កភ្លើងធំបាញ់មិនចេះអស់ឲ្យតែយើងមាន energy គ្រប់គ្រាន់បាញ់ចង់បាញ់ប្រមាណគ្រាប់បាញ់ក្នុងនាមយើងជា hyper ដល់កំរូម្នាក់អ្វីដែលយើងត្រូវធ្វើនោះគឺចុះមកជួយខាង Goland enemy ណាគេពួនក្នុងស្មៅញុំមកដល់ហ្នឹងងាច់ងាច់ងាច់ដល់គេអុកគូតយើងគេពីពងវាយយើងតែលួយគេនៅស្ទើអញ្ចឹងទៅគេលាលអ៊ូអាថងហ្នឹងមានអីដាក់មេប្រូចបដហើយហើយឧបមាថាគេរត់អញ្ចឹងយើងដេញវាយគេទេទេយើងក៏ដេញវាយគេតែគេរត់គេមានអត្តន័យរបស់គេហើយជួនកាលទៅគេបឆោតយើងឲ្យដេញតាមគេដូចគ្នាគេនៅក្នុងស្មៅចាំដានតាក់យើងក៏មានដែរអញ្ចឹងយើងក៏ដេញវាយអីយើងមកហ្វាមសัตว์ធ្វើរំភើយចឹងដែរហើយផើរបស់យើងនឹងក៏ចោតបានតែរឿងបើអីនេះ red buff blue buff ត្រូវស៊ីឲ្យខ្ទេចកាលណាដែលយើងអត់ស៊ីទេធីមយើងមើងងាយយើងចំម៉ាយហើយគេថាយើងនឹងខ្ជិលស៊ីបើប្រវត្តិសាស្ត្ររបស់ខ្ញុំនឹងស្មារតីឈ្នះគេទេអញ្ចឹងឲ្យទៅពេលមកវាយថោកថោខ្ញុំតែងតែបោងពោះក៏ប៉ុន្តែមានណាថ្ងៃនឹងសណាងល្អរបស់ខ្ញុំណាវាជាថ្ងៃលាក់គីរបស់យើងណាដាក់ស្មៃចោលសោះបានដែរក៏ទុយស្មៃមិនតិចសោះអូហើយផើរខ្ញុំនេះឡើងឡើងដៃណាល្មមចូលទៅប្រកួត tournament ធំធំហើយមិនចឹងណាចេះតែនិយាយលេងទៅទៅប្រកួត tournament ធំធំស្អីអាប្រែងមិនដល់ឡើងស្អីប៉ុណ្ណឹងប្រហែលម៉ាច់ចូលចិត្ត1000ម៉ាច់ជាងហើយតាន់ដល់ glory ប៉ុណ្ណាហើយតងនេះនឹងកំពុងទៅ farm ដល់ទៅពេលមកសទូក្រោយមកនឹងខាង enemy គេឃើញ map យើងអូគេឃើញ hyper យើងលេងអំអំជាបរោះទូនខ្សោយអញ្ចឹងមកណែហោះលូតមកកាប់យើងយកប្រោនច្រាមច្រាមក៏ប៉ុន្តែគ្នាខ្ញុំរកក៏ឃើញអញ្ចឹងចូលមកជួយមានអាខ្ញុំម្នាក់មកកតុយ skill របស់គេងាប់ប្រោយយើងណែមិនត្រឹមតែជាបរោះទូនខ្សោយទេសំបីតាឈាមនឹងក៏ភីងភាកទៀតគេដាក់តែមកកតុយ skill ទេងាប់ហើយគ្នាខ្ញុំនោះក៏ព្យាយាមវាយសងសឹកទៅកាន enemy និយាយពីអន្តិតសុននោះជីវិតថ្លៃទៀតគ្នាខ្ញុំដេញវាយឡើងពីបែរណែឲ្យទៅងំទៅងាប់អូយវេទនាណាបន្ទាប់ពីការចាញ់មកវិញយើងអត់មានភ័យព្រួយបញ្ហារឿងគេអីទេដើរ farm ដែរអីយកលុយយក level intention ទៅចាំទៅពេលគ្នាយើងវាយយើងចូលទៅជួយទៅហ្មងកន្លែងនេះដឹងហើយឡើងច្បាស់ថាគ្នាគេច្បាស់ច្បាយហើយគ្នាខ្ញុំរត់ដាក់ ultimate ចូលលូតចូលទៅតែខោ enemy អន្តិតនោះដាក់ ultimate សងមកយើងវិញហើយខ្ញុំមិនដឹងព្យាយាមបាញ់កំភ្លើងធំត្រូវប៉ុន្តែក៏អត់បានស៊ីប៉ែទេគ្នាគេនោះអូនិយាយថា stand stand ជាភាសាឆែតកោនោះដាក់ skill ដាក់អីលើយើងយើងតដៃមានរួចណាគ្នាយើងជួយមានតអាណាវាយពីបែរណាហ្នឹងងាប់ទៅយើងហ្នឹងហើយងាប់ hyper យើងហ្នឹងមិនជាថាលេង on on យកតែមែនតើណា hyper ហ្នឹងហើយពីមុនយើងពឹងលើសំនាងស្មៃបានថាឥឡូវនេះគឺលេងស្មៃបានទេហើយដាក់ទៅខ້ອຍដាក់ទៅខ້ອຍនិយាយទៅគឺបានតែម្ដងទេគឺសំនាងលាក់គីតែអត់ទៅបញ្ហាទេទោះស្មៃបានក៏បានធ្វើ C enemy ហ្នឹងបានងាប់ម្នាក់ដែរទោះយ៉ាងណាក៏ដោយគ្នាខ្ញុំព្យាយាមក៏តែក៏ទៅនៅទៅហ្នឹងព្រោះថាវាយទៅវាយទៅវាយទៅទុកទៅអីទៀត enemy គេនៅទៅហ្នឹងហើយវាយល្មិចបើលុយយើងនៅចាញ់គេឡើយហ្នឹងគ្រាន់តែបើកឆាតវងនៅ early hyper យើងហ្នឹងលេងងាប់មុនគេពីរដងហ្នឹងមានអីទៀតយើង support មុនគ្នាយើងកុំឲ្យគ្នាយើងហ្នឹងងាប់មុនយើងខ្លាចខ្មាស់គ្នាយើងអញ្ចឹងណាគ្រាន់តែចង់ដាក់អន្តាក់ enemy គ្នាខ្ញុំឡើង 4-5 នាក់ហ្នឹងមកអង្គុយចាំក្នុងស្មៅហ្នឹងចាំខាងគេណោះបើឆោតគ្នាគេឲ្យវាយគ្នាយើងទៅយើងអង្ចាញ់ត្រឡប់ណាក៏ប៉ុន្តែ enemy ហ្នឹងគេដឹងគេថាពួកអានេះពួនក្នុងស្មៅអញ្ចឹងទៅគេមានចាញ់មកណាខ្ញុំម្នាក់ឃើញអញ្ចឹងខ្ជិលរងចាំពេកណាក៏មកលួចថោថលទៅ enemy ហ្នឹងមានដឹងណាឡើងទាំងម្នាក់ហ្នឹងអង្គុយទៅវាយគ្នាអឺយើងលួចថោថលធ្វើរំភើយបរោយណាហើយវាភ័យដែរខ្លាច enemy គេមករិទ្រីបានណាក៏ប៉ុន្តែ enemy គេមើល map អត់ដឹងជាប្រវត្តិសាស្ត្រខ្ញុំក៏បានលួចថោថលបានសម្រាប់ទៅដល់មាន enemy ណាមកស្មៃឆ្នះខ្ញុំទេគឺខ្ញុំស្មៃបានដល់ជោគជ័យយេយើងស្មៃឆ្នះគេហើយបន្ទាប់ពីឆៃថោកថាល់ហើយខ្ញុំក៏ចង់មកជួយខាងគ្នាខ្ញុំហើយ Fire Enemy ក៏ចង់វាយគ្នាខ្ញុំខ្ញុំចូលដល់រះមកបងប៊ីងាប់មកខាប់ទៀតដាក់មកតយងចៃទៀតខុយមកតយងចៃទៀតខុយណែអ្នកមើលមកគាត់ថា Enemy ហ្នឹងគាត់សំនាងមែនតើខ្ញុំបាញ់អត់ងាប់តាមពិតមែន Enemy សំនាងទេគឺខ្ញុំលេងអន់ដូចអាចថ្មងណាបាញ់មិនដឹងត្រូវណាម្នាក់ផង
តោះពីវាយនៅខាងក្រោមនោះវាយគេងាប់អឺក៏មកតោះវាយគ្នានៅលើទៀតក៏បន្តែហាប់ផលអេនមីម្ដងដែរគេចបំផុតទេងាប់មួយហើយតែហើយខាងអេនមីនោះគេមិនធំរ៉ាណាចូលម្ដងនោះដេញបាញ់គ្នាខ្ញុំបាញ់ទាំងខ្ញុំអីទៀតគឺអាចសរឈាមបានតិចហើយចាំការទៀតដាក់មេប្រុចប្រោយទៅអត់នៅទេគ្នាខ្ញុំណាណានោះក៏ព្យាយាមការពារខាងសុននោះដែរក៏ព្យាយាមចូលមកវាយខ្ញុំមិនតែមានណាវាយមិនត្រូវអឺរត់ប្រោយនៅទៅអីទៀតនៅនាំគេវាយងាប់ណាណាឆ្លៀតឲ្យមេដៃយើងទៀតញ៉ាំមួយទៅអង្ហែខាងអេនមីនោះក៏ព្យាយាមវាយឡតខ្ញុំដែរគិតថាមិនជឿជាក់លើស្មៃខ្លួនឯងទេមើលទៅស្មៃដូចអាចដល់អញ្ចឹងទៅយើងពោះបុកពួរប្រហោងភ័យដែរមានណាណាណានោះគេលួចឡតបានអ៊ីសំណាងជាងយើងហ្នឹងមិនធម្មតាលេងល្អជាងយើងហាប់ផលនេះមានស្មៃទេណាពេលគ្នាយើងណាបានខ្ញុំធ្វើជាហាប់ផលកាត់ចិត្តហើយតែរឿងស្មៃរឿងថោថលអីនេះមិនបាច់ចង់បានទេទៅឲ្យអេនមីស៊ីហ្វ្រីទៅខាងគ្នាខ្ញុំមិនដឹងថាជក់វាយវាយវាយយកតែមែនតើហ្មងវាយមិនគិតដកហ្មងហើយតែដេញវាយសុនសុននោះមានសមោឡើងពី3ឯងនេះឡើង8នេះសាវាហើយអូកូមីនីមនោះបុកផ្ទះខ្ញុំឡើងចង់ដាច់អស់ហើយដោយសារតែគ្នាខ្ញុំគាត់ខ្ជិលទៅឃ្លៀកកូមីនីមណាយើងកន្លែងតែមកវាយគេតែមិនជាបញ្ហាទេដោយសារតែយើងនឹងបានតែតាមយកឡតមួយដែរអញ្ចឹងទៅវាធ្វើឲ្យកូមីនីមរបស់យើងនឹងធំធំប៉ុនមេដៃណាដល់ទៅគេកន្លែងឆ្វេងស្ដាំមើលម៉េបមើលទៅលើមីនម៉េបឃើញថាគ្នាខ្ញុំនៅលើនោះវាយគ្នាទៀតហើយលោកម្ចាស់ឆ្លាមថ្លៃហើយហើទៅយើងនេះហ្វាមគ្មានទេហើយយើងនេះក្នុងនាមជាហាប់ផលដល់គំរូម្នាក់នៅពេលដែលឃើញគ្នាគេនោះចូលមកដល់ព្រងកាប់ខ្ញុំមានណាហក់យកទៅមីស៊ីលបឿងាប់មួយណែឃើញទេចង់វាយគេចង់ឃើញគេដាក់ងាប់វិញបន្ទាប់ពីខាងយើងមើលទៅមានលុយវាយទៅកាន់ខាងអេនមីខ្ញុំក៏សម្រេចចិត្តថាវាយឡតម្ដងទៅពឹងលើស្មៃណាចង់ឃើញយើងក៏ស្មៃបានអេនមីហ្នឹងគឺក៏ព្យាយាមកោព្យាយាមចង់រីទ្រីយកឡតដែរក៏ប៉ុន្តែគេធ្វើវាមិនបានចង់ឃើញគ្នាខ្ញុំវាយឡងាប់ខ្ទេចបន្ទាប់ពីឃើញទស្សនភាពបែបហ្នឹងបើហានខ្ញុំគិតក្នុងចិត្តថាអេប្រកាសជាធំក្លិនឈ្នះហើយនេះឃើញធីមយើងល្អដល់អញ្ចឹងទៅខ្ញុំសប្បាយចិត្តខ្លាំងមែនទែនដោយសារតែហ្គេមប្រមាណហ្គេមហ្នឹងគឺខ្ញុំលេងចាញ់រហូតវាកំមល់ថាលេងឈ្នះគេណាដល់ទៅពេលឃើញឡតខ្ញុំនឹងក៏ដើរចូលទៅកាន់ផ្ទះអេនមីខ្ញុំកាន់តែសប្បាយចិត្តហើយខ្ញុំគិតថាអូប្រកាសជាការប្រែងដាក់ស្បោងហើយពេលនេះហោះដោយសារតែពីមុនមុនហ្នឹងយើងចាញ់គេច្រើនពេកដល់ទៅពេលឈ្នះម្ដងមិនឲ្យគ្នាសប្បាយចិត្តហ្មងអាការគិតរបស់យើងនេះវាគ្រាន់តែជាការគិតក្នុងចិត្តវាមិនមែនជាការប៉ັດណាឡតគ្នាខ្ញុំនោះក៏ត្រូវបានអេនមីនឹងពពួកទៅវាយនៅគៀនជាងណានោះវិញដល់អញ្ចឹងទៅមានណាអាការបុកតែអេនមីហ្នឹងយើងបរាជ័យទៅតាមនឹងទៅគ្នាខ្ញុំប្រមាណអ្នកទៀតពួកគាត់បោះបង់ទេគាត់មានស្មារតីតស៊ូមកដល់វិនាទីហ្នឹងហើយយើងទៅក្រោយមិនកើតមានតែនៅមុខតែអេនមីហ្នឹងចាំធ្វើការវាយអេនមីឆ្លៀកឱកាសឲ្យទៅវាយអេនមីងាប់ពីម្នាក់យើងចាប់ប្រាំប្លូចតែអញ្ចឹងទៅវាគ្រាន់តែជាការគិតវាមិនមែនជាការប៉ັດណាចុងក្រោយអេនមីដាក់ឡើងខ្ទប់ស៊ីបានអំខាងគេមួយមានណាគ្នាគេដេញវាយវិញបណ្ដោយហាប់ផលគ្រាន់តែដាក់ខ្ញុំតែមិនជ្រាមមកឆាច់ហ្នឹងងាប់ប្រោយណាតែទៅពេលឃើញអញ្ចឹងចាប់ប្រាំគិតឡើងវិញទេមិនចេះអញបានគេឬក៏បានយើងខ្ញុំចាញ់ច្រើនណាមិនមកទេឲ្យខ្ញុំឈ្នះមកចុងក្រោយណែខ្ញុំក៏បានមកវាយឡតសង្ឃឹមថាខាងអេនមីហ្នឹងគេអត់ចូលមករីទ្រីចោះក៏ប៉ុន្តែយើងគិតខុសអេនមីហ្នឹងគេនៅកលិតកលិតហ្នឹងគេចាំរីទ្រីកន្លែងឡតហ្នឹងបាតដៃក៏សាច់ខ្នងដៃក៏សាច់ដែរបើយើងអត់បថយយកឡតទេអានោះយើងច្បាស់ជាគ្មានកូមីនីមធំធំណាទៅបុកតែអេនមីទេហើយយើងភ័យដែរបើសិនជាអេនមីគេរីទ្រីបានឡតណាអាហ្នឹងគឺយើងស្បៃហើយអញ្ចឹងបាតដៃក៏សាច់ខ្នងដៃក៏សាច់មានតែបថយស្មៃខ្ញុំណែឲ្យដូចអាចភ័យពេកមានណាអេនមីនោះគេស្មៃបានហើយណាមួយនឹងខាងគេនោះមាន support នោះមកអុកយើងញាច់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 ងាប់អញ្ចឹងទៅគ្នាខ្ញុំប្រមាណអ្នកទៀតក៏ងាប់ទៀតអញ្ចឹងទៅ wife out ពីដំបូងនឹងសង្ឃឹមខ្ពស់មែនតើបានសៀងសុបស៊ីណាក៏ប៉ុន្តែចុងក្រោយមានណាស៊ីប្រហុកក៏ដែរខាង enemy ហ្នឹងគេចាំការទៀតយើងមានឱកាសបុកឲ្យមិនបាច់ឡនបាច់អីទេតែកូមីនីមមកក្បាលហ្នឹងមកទៅញាច់ឈ្នះប្រោយទៅអឺមិនបាច់និយាយអីច្រើនទេណា defeat